ខ្ញុំក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីហួសចិត្តតែម្ដងគ្រាន់តែយកសម្បកដូងមកធ្វើមុខសុវត្ថិភាពក៏មានអ្នកគ្រប់គ្រងដល់សម្បើមផងពេលកន្លងមកថ្មីថ្មីនេះមានការចែកចាយបន្តនៅរូបភាពដ៏ទាក់ទាញមួយគឺថាមានបុរសអ្នកថតរូបម្នាក់មានឈ្មោះថា Danny Tan បានផ្តិតយកទិដ្ឋភាពបុរសម្នាក់យកដូងមកពាក់ធ្វើជាមួកសុវត្ថិភាពកាលពីថ្ងៃច័ន្ទអំឡុងពេលដង្ហែក្បួននៃពិធីបុណ្យការដាយាវ៉ាន់ក្នុងទីក្រុងដាវ៉ាវប្រទេសហ្វីលីពីនយោងតាមអ្នកថតរូបខាងលើបានឲ្យដឹងថាខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលឃើញបុរសរូបនេះយកសម្បកដូងមកកាត់និងកាត់ឲ្យត្រូវជាទំហំក្បាលគាត់តែម្ដងដើម្បីធ្វើជាមួកសុវត្ថិភាពលើសពីនេះទៀតរូបថតទាំងនេះត្រូវបានការបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ហើយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់សម្រាប់ភាពច្នៃប្រឌិតរបស់បុរសពាក់មួកផ្លែដូងខាងលើអ្វីដែលអ្នកស្មានមិនដល់ជាងនេះទៅទៀតផុសរបស់លោកត្រូវបានល្បីល្បាញពេញបណ្ដាញសង្គម Facebook ហ្វីលីពីនដោយសារមានការ share រហូតទៅដល់ជាង 9,500 ដងនិងមានអ្នកចូលមើលរហូតទៅដល់ 3,000 ដងឯណោះក្នុងពេលត្រឹមតែប៉ុន្មានវិតែប៉ុណ្ណោះយ៉ាងណាមិញអ្នកថតរូបខាងលើមិនបានរំពឹងថារូបថតរបស់ខ្លួននឹងទទួលបានភាពល្បីល្បាញយ៉ាងដូច្នោះទេចាគឺជារឿងផ្លែកមួយទៀតហើយដែលបុរសម្នាក់បានយកផ្លែដូងកាត់ធ្វើជាមួកសុវត្ថិភាពគឺត្រូវនឹងទំហំក្បាលរបស់គាត់តែម្ដងមើលទៅគឺស្រស់ស្អាតហើយប្លែកជាងគេតែម្ដងដោយឃើញផ្លែកបែបនេះធ្វើឲ្យជាងថតមួយរូបបានធ្វើការថតនៅរូបភាពរបស់គាត់ហើយក៏បានបង្ហោះចូលទៅក្នុងបណ្ដាញសង្គម Facebook ត្រឹមតែរយៈពេលដ៏ខ្លីមានអ្នក Like និង Share គឺជាច្រើនមែនទែនធ្វើឲ្យគាត់ល្បីក្នុងពេលមួយព្រឹកភ្នែកពីព្រោះថាមានអ្នកស្គាល់ក៏ដូចជាចាប់អារម្មណ៍ទៅលើបងប្រុសខ្លាំងមែនទែននេះគឺជាការច្នៃប្រឌិតមួយដែលមើលទៅមានភាពទាក់ទាញហើយនឹងគួរឲ្យចាប់អារម្មណ៍គឺថាជាការច្នៃប្រឌិតមួយបែបដែលមើលទៅគឺខុសគេដាច់តែម្ដងប៉ុន្តែទទួលបានការគាំទ្រគឺល្បីមែនទែនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា